ជួជូនតប៉ែតិចប្តីខ្ញុំគាត់ទៅស្រុកអត់ដឹងឃើញមកវិញខ្ញុំជួពោះថាសុខពូកងងានពូកងតិចមកឡងយើងភ្នែកខ្ញុំវាអាសាឃើញគាត់ថាខ្ញុំចិត្តឈួរឯងឯងបងម៉ែខ្ញុំអញ្ចឹងថាអញ្ចឹងណាអញ្ចឹងអញ្ចឹងឯប្រាណាគេមិនជឿថ្ងៃដែរចំណៃនេះអាណាមានខ្មោចថ្ងៃឃើញរាល់ថ្ងៃឯងខ្ញុំឃើញគាត់ដល់ឈឺខ្លួនឯងគាត់មកប្រាប់ជាលួចទៅខាងទលេងហើយខាងកំពុងបងបាញ់ញ៉ាំទៅឯងពីក្បាម8ឡងពេលខ្ញុំទៅដល់កន្លែងកុំអសៃមួយពោះធំណាបងស្លាប់សម្រាប់កូនអត់រួចស្លាប់បងគេយកតកប់ឡែកុំអសៃនោះតែពួកខ្ញុំអត់ដឹងរឿងទេដៃប៉ុតដូចសូវមិនពេកូនដឹងពីក្បាម8ឡងឯងគេថាថ្ងៃឈួតឯងថ្ងៃអញពេពីកាអញភ័យជាងថ្ងៃទៀតសោះតែពេគាត់ហាវាភ័យរត់ចោលខ្ញុំបាត់ហើយគេទៀងជើងហាចពុតនោះជាប់អាបាឡាងើបចេញលេចនោមហងលេចអីផងស្រាញ់ផងមកអញតរួចទេឈរយំណាស់តែមិនទៅអីកន្លែងគេទៅកក់ខ្មោចពោះធំទៅមហើយថ្ងៃមកអុកប្លុកឡៃគេមកពោះធំគេកាប់ទាំងថ្ងៃគេយកបាឡាស្អីស្អីមកច្រាបជីបាឡាបើទឹកឡាបត្រីអត់តែបាឡាបាឡាគេជកពីលើអញ្ចឹងអញឮសូមពេកូនថ្ងៃក៏ឮអត់ណាឮភ័យខ្លាំងអុំទុកវិញអត់នេះមករួចណាបងទុកវល់កាឡាបឹងអញ្ចឹងកាឡាទុកចង់ខ្ញុំថាទីខ្មោចទាំងជើងឯហែដឹងហែដល់ច្រាំពីស្មានណាដឹងសោះ